ឋានសួគ៌បន្ទាប់ VIP ប្រលាននៅថ្ងៃបន្ទាប់បងប្រុសទី5 យេជូ តាមបងនៅឡាបងវិញនៅលើចុះញ៉ាំហោហានេះដែរទេ វាជាការប្រសាទណាស់ដើមឡើយខ្ញុំបានមកទីនេះដើម្បីសន្និសីទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាណោះ អឺតែបងក៏បងមកអ្វីណា ទូរស័ព្ទរបស់នាងមកទៅពិសេសណាស់ណា អឺខ្ញុំបានទិញវានៅជាស្ថានគេកាលពីពីថ្ងៃមុនណាអឺវាហាក់ដូចជាទូរស័ព្ទរបស់យើងមានម៉ូដែលដូចគ្នាមែនទេអឺខ្ញុំបានទិញពីស្រាប់ទូរស័ព្ទនេះគឺសម្រាប់បងណា អឺតើនារីទាំងអស់ចូលចិត្តពណ៌ផ្កាឈូកមែនទេសូមអរគុណហើយណា ហាវាស័ក្តិសមនឹងបងខ្លាំងណាស់ ធ្វើបែបនេះវាដូចជាសំទូរស័ព្ទគូស្នេហ៍ ជេជូ អូបងសងអឺបងសងមកយកខ្ញុំមែនទេ អឺតាមពិតខ្ញុំមកទីនេះសម្រាប់នាងណាប៉ុន្តែខ្ញុំនឹកស្មានថាមានអ្នកផ្សេងនៅក្បែរនាងទេណា វាជាសងស៊ីយម្ដងទៀតហើយណាហើយរៀបបានជាគាត់តែងតែបង្ហាញខ្លួននៅក្បែរយេជូ អឺអឺនេះអឺមែនហើយនេះគឺជាលោកឈិនណាគឺជាមិត្តភក្តិរបស់ខ្ញុំអឺនេះគឺជាបងប្រុសសងណា សួស្ដីណាបងធំយេជូឲ្យឈើខ្ញុំថាបងប្រុសទី5ជាលក្ខណៈឯកជនណោះ ហឹមខ្ញុំបានសើឈ្មោះរបស់លោកយូមកហើយណាលោកឈិនត្រូវហើយវាជាបងធំណាស់ ហើយវាបានជាមានអារម្មណ៍ហាក់ដូចជាអាប់អូបរិយាកាសមួយរំពេចនេះ យេជូយត់ពេលហើយណាតើត្រឡប់ទៅវិញអ្នកបើកបោបានមកដល់ហើយណោះ ម៉ាក់ខ្ញុំនឹងត្រឡប់ទៅវិញឆាប់ឆាប់ៗនេះណា ហឹមហើយវាបានជាយូជូប្រើស្រោមទូរស័ព្ទឯងដូចគាត់អញ្ចឹង លេសិនហើយណាបងសងហើយបរោះមិនអីគួរខ្លាចដូចដើមនេះប៉ុន្តែមិនអីទេតើគាត់សម្លឹងមើលយីជូវាល្អជាងទៅឈ្មោះនេះហើយវាជីជូឲ្យស្លាប់ផងដែរណាហើយក៏មកអង្គុយខ្ញុំទេក៏មកអង្គុយខ្ញុំទេ នេះជាមួយរងតាតាយើងកំពុងធ្វើអីនៅទីនេះ គ្រួសារមូប្រាប់បងថាអញត្រឡប់មកវិញទេហើយមិនជាជូននឹងម៉ែរបស់វាមានជាវិធីធៀខណៈពេលដែលខ្ញុំចាប់កំណត់ឡើងវិញហើយដល់តែកាត់តខាត់ទៅអញ្ចឹងហ่ะអឺអ្នកនាងតាអ្នកនាងមកជាអ្វីសែរូបក្មេងតំណែងក្នុងស្រុកពេលបិនិតដើម្បីរងចាំយីសូហើយថារូបខ្លះផ្ញើទៅសញ្ញារបស់នាងនិងមិត្តភក្តិរបស់យីសូណាអឺយល់ព្រមហើយកញ្ញាយីសូមិនមែនជាម្ដាយចិញ្ចឹមរបស់កញ្ញាមូទេមែនទេនេះគឺសាហាវពេកហើយណា ហើយប្រព័ន្ធតែបណ្ណាការដឹកថាថាបំពតែខ្ញុំគូស្ដារថាបំពដល់របៀបណានេះមករបស់ខ្ញុំប្រាប់ដល់ក្រាបម្ដងទៀតហើយណាអើយថ្ងៃនេះខ្ញុំរវល់ហងភោជនីឆានទីបាននេះខ្ញុំទៅត្រឡប់ទៅវិញឲ្យលឿនបើមិនចឹងទេយកជួយនឹងព្រួយបារម្ភណាហើយ ហេរីទេស្អីណាស់កញ្ញាតោះមកលេងជាមួយបងប្អូនរបស់យើងណៃ អើយតើអញជានរណាតើតើអញចង់ធ្វើអ្វីហ្នឹងតើមានរឿងអ្វីកើតឡើងចំពោះក្រុមក្មេងទំនើងហ៎ ហេកុំខ្លាចអីដែរខ្ញុំគាត់ចាប់រាប់អានស្អីស្អានតា ទៅទៅទៅខលទៅប៉ូលីស សុជីរីហ៊ានខលទៅប៉ូលីសផងហ៎ហេបងប្អូនមកទៅនេះសម្រាប់អ្នកនេះត្រូវការមេរៀនមួយហើយនេះ អើយអាអនុញ្ញាតឲ្យខ្ញុំទៅណាដោះលែងខ្ញុំទៅណាគ្រួសារយេអឺហើយបើជាម៉ាក់មកគ្រួសារមិនចឹង អឺមក12នាទីហើយណាមករបស់ឯងប្រហែលជារវល់ពេកក្នុងការចង់ចាប់ពេលវេលាខ្ញុំនឹងយកនាងណា ខ្ញុំមានអារម្មណ៍ថាមិនស្រួលបន្តិចណាតែតែមានអារម្មណ៍ថាអ្វីៗនឹងកើតឡើងអឺខ្ញុំនឹងទៅជាមួយនឹងពូដែរណាអើយកុំមកយកខ្ញុំលើខ្ញុំទៅ ហេហេហេវាគ្មានប្រយោជន៍នោះទេទូនាងតស៊ូប៉ុណ្ណាក៏ដោយណា វាជាសលេងរបស់ម៉ាក់របស់ខ្ញុំ អេនេះជាសលេងបងស្រីខ្ញុំតើ កុំកុំមកយកខ្ញុំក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 ុំណា កុំបារម្ភបងប្អូននឹងមកថែអ្នកបានល្អណាស់ អត់ទាំងរៃអើជួយជួយយេស៊ូម៉ាក់ម៉ាក់កុំភ្លេចណាមិនអីទេ អាចចង្រៃយកអញហ៊ានវាយបងស្រីរបស់ជាងហាខ្ញុំនឹងចាត់ឯងមុនមកជួលអញទៅប៉ូលីសណាអូយអូយកុំអីគេខ្ញុំគាត់នឹងយកលុយគេធ្វើរឿងឲ្យគេទៅប្រសងភេទទៅផងណា តើអ្នកណាមិនជាអញមក អឺនេះនេះជាមនុស្សស្រីក្នុងរូបថតនេះណា ឆាប់យកថ្នាំក្នុងដបនេះទៅ អឺតើនេះជាប្រចាំមួយតើវាមិនអាចបំពល់ទេមែនទេ គ្រាន់តែញ៉ាំពីខ្ញុំប្រាប់ឯងណា អឺខ្ញុំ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 ញ៉ាំណាខ្ញុំញ៉ាំតើពួកគេរត់ចេញគួរប្រែខ្លាយជាអិសរាជជនណាវាងាយស្រួលពេកសម្រាប់ពួកគេហើយណា អសិននឹងប្រែខ្លាយពួកគេឲ្យទៅជាអីសីណាហឹមទាំងនេះគឺគ្រាន់ជាការសម្លុតតែប៉ុណ្ណោះអ្វីដែលខ្ញុំចង់ដោះស្រាយគឺមិនខ្លាំងពិតប្រាកដណាមកដល់កុមារកំព្រា អូគឺញ៉ាំមូ អឺលោកលីខ្ញុំមិនបានរំពឹងថាខ្ញុំមិនបានជួបលោកលីនៅទីនេះទេណាអឺខ្ញុំបានធ្វើទឹកដោះគោសម្រាប់ក្មេងៗនៅថ្ងៃនេះណាតើលោកចង់សាកល្បងផឹកវាដែរទេ អឺបាទអរគុណហើយណា ប្រកាសណាស់ខ្ញុំអាចជួបលីចិនដងនៅទីនេះហឹមទីចំនួនទី2តែតែចូលចិត្តតែមិនដល់កុមារកំព្រាហាធ្វើជាមនុស្សធម៌ ពេលទំនេរនេះមកដល់កុមារកំព្រាដើម្បីមើលថែក្មេងៗណាគឺញ៉ាំមូពិតជានារីដែលមានចិត្តល្អនិងមានគុណធម៌បំផុតក្នុងលោកណា បន្ទាប់ពីស្រូបយកសំណាងរបស់លីឈីតូដោយជោគជ័យ ធម្មពលត្រូវបានស្ដារឡើងវិញ ប៉ុន្តែធម្មពលដែលមានស្រាប់មិនអាចបើកបានទេ ម វាមិនច្រើនទេប៉ុន្តែយ៉ាងហោចណាស់មានវិធីស្ដារធម្មពលឡើងវិញណាគ្រួសារយេកញ្ញាលាវស៊ីវទីកាញ់ទី16ខែ6ឆ្នាំ1993បរិញ្ញាបត្រជាន់ខ្ពស់ដោយផ្នែកធនធានមនុស្សភេទស្រីជំនួយការផ្ទាល់ខ្លួនរបស់មួយរងកូនស្រី Amazon Group មិនចាំបាច់គិតអំពីវាទេដើម្បីដឹងថាអ្នកនៅពីក្រោយបរិហាត់គឺនៅគឺជាមួយចរន្តនេះឯង ផ្ដល់រង្វាន់ចំនួន50លានដល់ក្រុមហ៊ុន Musi Enterprise Innovation របស់ប្រទេសចិន ខ្ញុំត្រូវតែឲ្យពោះពើមួយចរន្តធ្លាក់ចូលទៅក្នុងនរក គ្រួសារស្អីគេប្រាជ័យយីមានកពស់ធ្វើឲ្យប្រាជ័យចឹងហ្នឹងហាបើផ្លែងផតតាំងគិតទៅសាប់ឲ្យកុំឲ្យយូររកឃើញថាវាជាខ្ញុំណាគ្មានអ្វីទាំងនេះអាចធ្វើទៅបានទេទាំងអស់ព្រោះតែគ្មានប្រព័ន្ធណាបច្ចុប្បន្ននេះមានតែមនុស្សម្នាក់គាត់មិនអាចផ្ដល់ធម៌ពលបានគឺលីចិនចង់ហើយខ្ញុំក៏តែចង់ជួបគាត់ណាប៉ុន្តែបើគ្មានបានទេឥឡូវនេះវាបាក់បន្តិចក្នុងការជួបនេះទៅតែចែកនំខ្ញុំសង្ឃឹមថាខ្ញុំអាចជួបគាត់ម្ដងទៀតនៅមណ្ឌលកុមារកំព្រាលើកនេះណាមណ្ឌលកុមារកំព្រាអឺដល់លីទៅតែចេញមកនិយាយថាគាត់នឹងមានកាន់ជួបជាមួយភរិយារបស់គាត់ដើម្បីទៅញ៉ាំភេសជ្ជៈនៅបា ABA ណាព្រោះដល់ឡើងនៅកាន់បា ABA ភ្លាមហេហើយវាភ្លើងក្រហមនេះប្រាប់ទៅយូរម្ល៉េះបា ABA អឺលោកលីទៅតែចេញបាន ហេមិនក៏យត់បាទៀតហើយ សូមស្វាគមន៍មកកាន់ពួកយើងនៅពេលក្រោយណា ហេប្រពន្ធកាន់អ្នកធ្លាប់នៅឯណានេះបើមិនប្រពន្ធហើយដើម្បីខ្ញុំជួបឧបសគ្គគ្រប់ទីកន្លែងណាគ្រួសារយេអឺវាមានក្លិនឈ្ងុយណាស់អឺជួយជួយហើយវាមិនជាកងក្រោកពីព្រលឹមអញ្ចឹង បបរួចរាល់ហើយណាម៉ាក់ត្រៀមតែញ៉ាំទៅណា ហឹមបន្ទាប់មកម៉ាក់នឹងជួយរៀបចំចានណា ម៉ាក់ដូចជាមានសុខភាពល្អហើយគ្មានសមអ្វីដែលកើតឡើងចំពោះគាត់កាលពីយប់មិញទេ ជួយជួយដឹងទេថានរណាម្នាក់ជាអ្នកញញងរឿងដែលបានកើតឡើងកាលពីយប់មិញទេ ហឹមវាជាការសង្ស័យរបស់គូប្រជែងណា អឺនោះហើយជាវាណា ប្រសិនបើម្ដាយរបស់ខ្ញុំត្រូវបានគេប្រាប់ថាមួយរងនៅពីការឆានោះនឹងពិតជាមានអារម្មណ៍មិនស្រួលខ្លាំងណាស់អឺម៉ាក់ខ្ញុំបានយកឈ្មោះរបស់ម៉ាក់ចូលរៀននៅថ្នាក់សន្តាហើយអើយមិនត្រឹមតែអាចហាត់ប្រាណបានទេប៉ុន្តែអាចក៏អាចការពារខ្លួនឯងបានដែរណា អឺអញ្ចឹងហ៎ ហឹមបងស្រីបើឯងទៅតែរៀនជំនាញការពេញខ្លួនខ្លាំងណាស់ខ្ញុំនឹងរៀនពីបងផងដែរណាយល់ព្រមទេ អឺល្អខ្ញុំអាចបងប្អូនលើយីជូជូហើយនឹងយីសិនបានទេណាក្រុមហ៊ុនអមូសា អូយលោកមូជួបបញ្ហាហើយដីនៅពេលអង្គងត្រូវបានក្រុមហ៊ុនចាំងក្របដកហូតណាលោកមូក្រុមហ៊ុន PL ស្រាប់តែរំលាយកិច្ចការថានឹងលុបចោលការប្រជុំពេលរសៀលណាមូការយាយពន្ធដារពលថាបាននិយាយថាយើងនឹងចាប់សង្ស័យពីការកិច្ចពន្ធហើយសូមឲ្យអ្នកសហការជាមួយនឹងការសំកិច្ចពួកគេណាលោកមូលោកអូយវិញជុកវិនិយោគធំធំបានដកដើមទុនរបស់ពួកគេម្ដងមួយម្ដងមួយហើយក្រុមមានបញ្ហាម្ដងមួយម្ដងមួយហើយបញ្ជារឿងនេះកាត់ឡើងជាងហា គ្រូជំក្រោយដល់គ្រូសាមូជួបវិបត្តិហិរញ្ញវត្ថុគឺជាលោកឆិនដែលសូមឲ្យលីជិនតុងធ្វើវាពីខ្លោចរបស់គាត់ណាប្រហែលជាវាមានផលប្រយោជន៍ក្នុងការសួរយូរងឲ្យស្វែងរកលីជិនតុងណា គ្រួសារមូ លំបច្ចាត្រឡប់មកវិញហើយ ប៉ាឡើងត្រឡប់មកវិញហើយហ៎ យូរងរឿងធំមួយបានកើតឡើងជាមួយគ្រូសាមូហើយណាមានតែកូនទេដែលអាចជួយគ្រូសាមូបានឥឡូវនេះហា ហាមកចឹងលីចឹងទៅមិនមែនតែវិនិយោគលុយច្រើនទេហើយវាបានជាវាកាត់ឡើងម្ដងទៀតចឹង ប៉ាសង្ស័យថាមាននរណាម្នាក់ដែលកូនដើរលើយើងដោយចេតនាណា ហាតើវាអាចជាយូរយូរមែនទេអ្នកនឹងហើយថាខ្ញុំបានធ្វើអ្វីដែលបានកាត់ឡើងកាលពីយប់មិញហ៎ យូរងសូមទទួលលោកលីជាបន្ទាន់ណាហើយសូមឲ្យគាត់ជួយយើងជំនះការលំបាកនេះផងណា អឺមិនអីទេកុំបារម្ភខ្ញុំមិនទៅរកលោកលីចឹងទៅឥឡូវនេះណា បន្ទាប់មកបាននឹងរងចាំមនុស្សល្អរបស់អញនៅឯក្រុមហ៊ុនណា ចាប៉ាខ្ញុំបានធ្វើដំណើរនៅកន្លែងជាច្រើនហើយស្រាប់កាត់លីចិន្តុមគ្រប់ពេលហើយវាតែតែចុងកៃរហូតណា អឺលោកលីមិនបានមកទីនេះប្រហែលថ្ងៃហើយណា អឺខ្ញុំនឹងរងចាំគាត់ណាសូមភរិយាការបុកខៀវវ៉ាឲ្យមើលមកលីចិន្តុមមិនបានមកទីនេះប្រហែលថ្ងៃមកហើយវាជាហេតុផលដែលគាត់នឹងនៅទីនេះឆាប់ៗនេះខ្ញុំនឹងរងចាំនៅទីនេះដើម្បីឲ្យគាត់បង្ហាញខ្លួនណា Blue Hawaii សុភាសាវាដែលយឺតយឺតណាស់ហាស្រីស្រស់ហានៅតែម្នាក់ឯងទេចាំមកកាត់អត់ភេ ថាឯងសូមទទួលបានវាដែរទេ ហាហាមិនអីទេខ្ញុំរំខានពីទៀតទេណា ហើយដើម្បីគាត់ខ្ញុំមានអារម្មណ៍ថាមិនស្របភ្លាមៗអញ្ចឹងរឿងការទាំងមូលរបស់ខ្ញុំខ្លាំងខ្លាំងណាស់ យ៉ារឿងវិរិយតិមេឋានសួគ៌បានចាប់ហើយអ្នកទាំងអស់គ្នាមិនចាប់ភាពមិនចាប់បរិបទទេណាកុំច្រឡំហើយមានបានផលដោយសារតែទៅចាប់ចូលឆ្នាំហើយមានខ្យល់ហើយណាមួយមានប្រឡងចាប់ឆំមាសទៀតអញ្ចឹងទៅក៏បានអើយបញ្ចូលសលេងផឲ្យអ្នកទាំងនេះស្ដាប់អីចឹងណាអឺហើយឡើយមានមានពេលធ្វើរឿងឲ្យទាំងអស់គ្នាស្ដាប់ហើយណាហើយពេលមើលហើយចប់ហើយកុំភ្លេច like comment អីផងណាបាយបាយហឹមតើដល់ comment ណាច្រើនមានឈប់ផងឲ្យ ហាហាមាននិយាយលេងទេអូជំរាបស្ដីទៀតទេបាយបាយ។